ลึกเรื่องห้อยตะลมห้อยสายยังกันกำรามาค้างมาออกในมือว้าวบอกเลยช่วย subscribe ด่าดูกันดังทำไปตัวบานวิดีโอตัวสนามวิดีโอเดียวខ្ញុំចង់បង្ហាញពីចំណុចខ្លះតកតទៅនឹងឡានដែលខ្ញុំកំពុងតែមើលនេះឡាននេះខ្ញុំបាន upgrade ខ្លះ upgrade ដូរនៅ ESC វាហើយខ្ញុំបដូរកង់ខ្ញុំយកកង់ឡានមួយទៀតមក16889ហ្នឹងយកកង់មកវាដាក់ក្នុងមុខហើយយើងឃើញថាវាដាក់ទៅត្រូវគ្នាមែនទេវាមានកលៈមានកន្លែងដូចគ្នានៅកង់របស់វាហ្នឹងអញ្ចឹងហើយថ្មគឺខ្ញុំយកថ្មពីមួយទៀតដាក់កាន់ល្អដែរតា1500ម៉ាត់បាទនេះកង់ក្របរបស់វាកង់ស៊ីនវានេះកង់ស្គូមួយទៀតបាទឡាននេះខ្ញុំដូរ ESC យក ESC លបឿន45គីឡូក្នុងម៉ោងយកមកដាក់ឃើញថាវាលឿនមែនទែនហើយខ្ញុំឆ្នៃយកភ្លើងមកដាក់ភ្លើង EFC មកនោះមកដាក់នេះដែរបាទគឺលឿនមិនខ្ញុំធ្វើតែលបឿនអ្នកនរគ្នាមើលពីកូដនេះជាកូដវាណាឆ្វេងអានេះខ្ញុំឆ្នៃខ្លួនឯងណាអ្នកនរគ្នាដោយសារតែអត់មានខ្សែភ្លើងអត់មានខ្សែភ្លើងទេខ្ញុំក៏ឆ្នៃវាទៅអញ្ចឹងខ្ញុំធ្វើតែលបឿនហើយខ្ញុំបើកជាបានពាក់កណ្ដាលនេះលបឿនហ្នឹងនេះអូខេណាបាទកលេវានេះកលេមែនទេនេះកលេអានេះខ្ញុំបើកតាំងកប់ទេខ្ញុំបើកកប់លេងធ្លាក់កង់មកធ្លាក់ដីដែរអញ្ចឹងនេះកលេវាអញ្ចឹងនឹងmìnhដាក់កប់ឡាននេះវាបូមវារៀងរឹងជាងW Altoy 124 28របស់ខ្ញុំពើបៃតងដែលខ្ញុំលេងនៅវីដេអូមុនអ្នកនរអាចទៅមើលបានឡានបៃតងខ្ញុំឆេះ EC បារីឆេះ EC បានថាយើងត្រូវបដូរ EC ដុំភ្លើងមកវាបាទនិយាយទៅប្រភេទឡានបាត់នេះអ្នកនរគ្នាលេងខូចអីកុំបារម្ភពីរឿងគ្រឿងបន្លាស់សំខាន់គឺយើងមានលុយយើងអាចដូរបានហើយបាទយើងអាចដូរបានលឿនមែនទេលឿនបូមនេះរៀងរឹងជាងសុជតុនចាំខ្ញុំដូរដាក់កង់មកនេះដើម្បីនេះឲ្យម៉ូទ័រវាប្រើប្រភេទ brush ខ្សែ2ប៉ុន្តែឡាននេះបាទសម្ដីអ្នកលក់ដែលខ្ញុំទិញក៏មុនគាត់ថាអាច upgrade បានម៉ូទ័រ3បានម៉ូទ័រ3អាចរត់ល្បឿនត្រឹម70គីឡូទៅ80គីឡូឬក៏100គីឡូអាចថាបានដែរតាមទឹកលុយដែលយើងទិញបាទតែខ្ញុំគិតថាបើ upgrade គឺ upgrade ច្រើន upgrade ទាំងកលេ upgrade ទាំងមញងគឺ upgrade ច្រើនអញ្ចឹងទៅគឺតែ upgrade ស្មើនឹងទិញអាឡានប្រហែលលបឿនប្រហែលនឹងបានដល់តែមួយទៀតនោះអញ្ចឹងខ្ញុំហ៊ាន upgrade ហើយណាមួយ speed ប៉ុណ្ណេះគឺ speed លបឿនប៉ុណ្ណេះគឺកប់ហើយខ្ញុំលេងឡើងរេកលាប់ធ្លាក់កឡុកធ្លាក់បន្លាយច្រើនដងបុកក្មេងបុកកូនក្មេងឈាមដៃឈាមជើងហ្នឹងហើយអញ្ចឹងហ្នឹងហើយបើសិនជាអ្នកគ្នាមានឡានអីមានឡានដូចប្រភេទខ្ញុំនេះអាច upgrade កង់បានបើសិនជាអ្នកគ្នាគាត់ថាលេងទៅវាកលាប់លេងអីចឹងណាអូខេអរគុណច្រើនសម្រាប់ការមើលវីដេអូរបស់ខ្ញុំកុំភ្លេចជួយ subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបាន
video xem tiết ca đây là bỏ nhóm nơi hàng còi tiết là bên nào cốt và cái chết đi lan cứ chỉ lan LY 07 là buôn bao vía có đại nhầm tinh tân đô mà tớ cứ rốt bàn là buôn 30 tới 40 kg và tay em vôประเภท ESC là buônประเภทmà rồi hồng bảy bàn bốn giờ mà đáp vì rốt bàn 40 kg không người mòn lươn bàn tên lươn bạn cho mới nhầm thưa tay là buôn này tao thêm bền tị nhỉ mình phải chọn video này của video này vì admin ấy làm sai sao rồi những bậc là buôn này cầm tị ok mũi bay lương hơi tơ lùm hỏi xài những căn camera mà kháng mọi đọc này mớ wow bọc thu sạc ok bộ là cái chuyên trục chạm một cái này ok ở con ra là cam mơ video bọc nhầm bản click chui subscribe đã được cần đăng làm bay tua bán video xem tiết ở con bye bye